លោកស្រីនាងកញ្ញាស្វាគមន៍សមាជិកកីឡាករបងគូលឃ្យូមកពីខេត្តក្លឹមក្លឹមបកងពុលធំអន្តរកម្មលេខ2លោកស្រីនាងកញ្ញាស្វាគមន៍កីឡាករស៊ីវងុយ And make welcome គុនខ្មែរ fighter from the blue corner ស៊ីវងុយ He stand on 1.67 cm His weight is in 60 kg. His professional record are 97 fights, 92 wins, 13 losses, 5 draws. So, welcome, Siêu Ngôi! Bạn, chân nữ chìa xe mạng sắp hiệp rồi bỏ kê lạc có tiếng bí. Bạn nèm mô rạc. Bạn nèm bởi gươn chìa mươi đến kê lạc có Siêu Ngôi, bỏ phía tâm ngôn 60 kg.នៅសង្វៀនម៉ាហ្វៃខេមបូឌៀសម្រាប់សប្តាហ៍ទី14នេះចង់ដឹងថាតើកីឡាកររូបណាអាចថត់នៅបើជាគូជួចចិត្តប្រចាំសប្តាហ៍បាទឥឡូវនេះបន្តិចទៀតគូពិសេសទី2គាត់នឹងបង្ហាញនៅសមត្ថភាពជូនទៅដល់ទស្សនិកជនរបស់យើងដែលមកទស្សនាដោយផ្ទាល់មានតែទស្សនិកជនរបស់យើងចូលរួមទស្សនាផ្ទាល់ដែលជាអ្នកកាត់សេចក្តីសម្រាប់គូជួចចិត្តប្រចាំសប្តាហ៍ថាបានប្រាក់រង្វាន់ទៅលើគូបាទទីប៉ុន្មាននោះបានគូទី1បានកន្លងផុតទៅចូលមកដល់គូទី2ពិសេសយ៉ាងណាបន្តិចទៀតនឹងឃើញនៃការប្រកួតសូមប្រកល់ទួលនីតិនេះជូនទៅដល់លោកអញ្ញាកដាលដែលជាអ្នកបញ្ជាការប្រកួតគឺលោកអាត់សំរិទ្ធ So ladies and gentlemen the referee of this match is Mr. អាត់សំរិទ្ធបាទលោកស្រីអ្នកកញ្ញាប្រិមត្តទស្សនិកជនដែលកំពុងតែទស្សនាតាមកញ្ចក់ទូរទស្សន៍ Town Full City TV និង Facebook Page បាទខ្ញុំបាទសូមជម្រាបជូនប្រវត្តិរូបសង្ខេបរវាងកីឡាករបង្គូលក្រហមដែលមានឈ្មោះថាណាមូរ៉ាបាទអាយុ26ឆ្នាំកម្ពស់1ម៉ែត្រ62ទម្ងន់60គីឡូក្រាមគេមានស្រុកកំណើតនៅភូមិព្រៃកូនសេកឃុំអូចាស្រុកបាត់ដំបងខេត្តបាត់ដំបងគេធ្លាប់ប្រកួតបានចំនួន85ដងឈ្នះ75ដងចាញ់8ដងស្មើ2ដងធ្លាប់ផ្ដួលគូប្រកួតដោយបច្ចេកទេសរបស់គេចំនួន15ដងប្រកួតចុងក្រោយជាមួយនឹងកីឡាករមាសសារ៉ាត់លទ្ធផលឈ្នះពិន្ទុក្នុងទឹកទី5គេថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូរូបរបស់គេគឺលោកសៅប៊ុនធឿនស្ថិតនៅក្លឹបពលឺសាមគ្គីខេត្តបាត់ដំបងរាយកីឡាករបង្គោលខៀវសៀវងុយអាយុ23ឆ្នាំកម្ពស់1.66ទម្ងន់60គីឡូក្រាមដូចគ្នាគេមានស្រុកកំណើតនៅភូមិពីមនឃុំព្រៃកណ្ដៀស្រុកព្រៃកំពែងខេត្តព្រៃវែងគេធ្លាប់ប្រកួតបានចំនួន97ដងឈ្នះ79ដងចាញ់13ដងស្មើ5ដងឡបព្រួគូប្រកួតដោយបច្ចេកទេសរបស់គេចំនួន32ដងប្រកួតចុងក្រោយជាមួយនឹងកីឡាករបឺតសង្ឃឹមលទ្ធផលចាញ់ពិន្ទុក្នុងទឹកទី5គេថ្វាយបង្គំគ្រូតាមរបៀបប្រារៀមពອບសីមាគ្រូបង្ករបស់គេគឺលោកតាក់ឡាយនិងលោកធុនសូភាស្ថិតនៅក្លឹបកងពលធំអន្តរាគមបាទលេខ2នៃសមាគមកីឡាប្រដាល់ក្រសួងការពារជាតិបាទប្រិមត្តទូតសនិកជនជាទីមេត្រីបាទនេះគឺជាប្រវត្តិរូបកីឡាករបង្គោលខៀវនិងកីឡាករបង្គោលក្រហមដែលខ្ញុំបានធ្វើការជម្រាបជូនកីឡាករណាមូរ៉ានេះគេថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូរីឯកីឡាករសៀវងុយតាមរបៀបប្រារៀមពອບសីមាបាទប្រភេទគីឡូ60គីឡូក្រាមដូចគ្នាបាទគេតែមើលកពុះកពោបាទគឺបរហាបរហាគ្នាបាទអត់មានលឹះខ្វះគ្នាទេបាទអរ
គុណអ្នកឧបត្ថម្ភនៅក្នុងកម្មវិធីផងដែរបាទស្រាបៀរកម្ពុជារូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យបាទឥឡូវនេះការគុណគ្រូបានបញ្ចប់បាទបន្តិចទៀតនឹងចូលទៅដល់ការប្រកួតបន្ទាប់ពីលោកកញ្ញាកណាលបាទប្រាប់ពីបទបញ្ជាបាទណាមូរ៉ៃសៀវងុយនេះគេធ្លាប់ឡើងលើសៃវៀនមកហ្វាយកន្លងទៅហើយចាក្រមត្រៀមប្រងព្រៀបប្រកួតប្រដាល់គុនខ្មែរគូពិសេសទី2ទឹកទី1 First round of the second match start ដឹងតឡមើបងប្អូនគូនេះទៀះដៃហើយមកបាទណាមូរ៉ាក៏ធ្លាប់ឡើងសៃវៀនបាទកន្លងមកហើយសៀវងុយក៏ធ្លាប់ឡើងដែរឥឡូវនេះចាំមើលលទ្ធផលតើវាទៅជាយ៉ាងណាបាទរវាងកីឡាករបង្គោលក្រហមណាមូរ៉ាកីឡាករបង្គោលខៀវសៀវងុយបាទបទពិសោធន៍នៃការប្រកួតរបស់គេគឺបាទក្រាស់ក្រែលច្រើនគួរសមដែរបាទញ៉ាចូលរវាងណាមូរ៉ាបង្គោលក្រហមបាទប្រភេទគីឡូ60គីឡូក្រាមបាទគាត់ក្រៅមួយទឹកទី1ស្គៀបស្រងមិនទៅជាច្រើនទេបាទតែប្រហែលក៏អត់បានដែរងាប់ឆ្លាតមួយរវាងណាមរៈតតទៅតតមកការតបបាទចន្ទោរៀងមានរបស់សៀវងុយមិនមែនបាទបាទថ្ងៃនេះមានទាំងភ្ញៀវជាតិនិងអន្តរជាតិបាទចូលរួមទស្សនាយ៉ាងច្រើនណែនតែនតាមតែម្ដងស៊ីជូខ្សែផ្ទាល់បាទកាត់គីឡូបាទលេខ6ខណ្ឌសិស័យកែវហើយបងប្អូនយើងកំពុងតែទស្សនាតាម Facebook បាទក៏ផ្លិចជួយ Share អ្នកមួយផងបាទថ្ងៃនេះក៏មានគូល្បីល្បីបាទទាំងគុនខ្មែរនិងគូអន្តរជាតិបាទទឹកទី1ស្វាគមន៍ប៉ុន្តែលាន់ដោយរន្ទះបាទមួយជើងចាញ់មួយរវាងកីឡាករបង្គោលក្រហមក៏ដូចជាបង្គោលខៀវត្រាបរវាងកីឡាករសៀវងុយគាត់ក្រោមអាយ៉ាសៀវងុយគេកន្លែងពិសេសទៀតហើយចាក់តោរសៀវងុយចាក់អាយអូយបាទសៀវងុយចង់ស៊ីជើងក្រោមហើយបាទពីរជើងបីជើងរបស់សៀវងុយក្រោមមិននេះអលោបៃក្រោរវាងកីឡាករណាមូរ៉ាយ៉ាតាជួបភ្លេងណាចេញមុនបាទយ៉ាតាញ៉ាំមករវាងកីឡាករបង្គោលក្រហមណាមូរ៉ាកីឡាករបង្គោលខៀវសៀវកុយបាទអរគុណអូបឋមនៅក្នុងកម្មវិធីផងដែរបាទស្រាបៀរកម្ពុជារូបរាងផ្នែករសជាតិឆ្ងាញ់អស្ចារ្យតាមចូលរបស់សៀវងុយពេលស្រារបស់ណាមូរ៉ាអាយអូយបាទតាមចាមួយរបស់សៀវងុយចប់ទឹកទី1ទៅហើយ End of the first round ជនជាតិពេជ្រ40រង្វាន់
ម៉ូតូ Zoom X 400រង្វាន់ Jeep Mong Park Land Condo TK 1រង្វាន់ធ្វើឲ្យពិធីរៀបអាពាហ៍ពិពាហ៍របស់អ្នកកាន់តែអស្ចារ្យទិញស្រាបៀរកម្ពុជាថ្ងៃនេះដើម្បីទទួលបានការរស់នៅដ៏ទាន់សម័យពិសារដោយការទទួលខុសត្រូវទឹកបរិសុទ្ធកម្ពុជាផ្ដល់ជាតិទឹកគ្រប់គ្រាន់ដល់រាងកាយនិងជំនួយស្មារតីវៀងវៃទឹកបរិសុទ្ធកម្ពុជាជាជម្រើសល្អដល់សុខភាពខ្ញុំនិងធ្វើឲ្យរាងកាយខ្ញុំស្រស់ហាប់ទឹកបរិសុទ្ធកម្ពុជាជាទឹកពិសាស្តង់ដារខ្ពស់និងអាចឆុងទឹកដោះគោសម្រាប់កូនរបស់អ្នកមែនហើយព្រោះគ្រប់ដំណក់ទឹកត្រូវបានបំសុទ្ធយ៉ាងផ្ចិតផ្ចង់ស្របតាមស្តង់ដារអន្តរជាតិនិងប្រើប្រាស់បច្ចេកវិទ្យាអាឡឺម៉ង់ទឹកបរិសុទ្ធកម្ពុជាជាទឹកពិសាស្តង់ដារខ្ពស់ហើយត្រូវបានណែនាំដោយវិជ្ជាបណ្ឌិតទាំងទស្សនវិជ្ជាបែបកំ្លែងប្រចាំសប្តាហ៍បានមកដល់ទៀតហើយលើកនេះធានាថាផ្លែងចម្លែកអារម្មណ៍ដែលប្រមូលផ្ដុំទៅដោយឈុតឆាកបែបកំ្លែងកំ្លែងអូអូនប្លាក់ខៀអូយសាច់រឿងក៏ប្លែកពួកអង្គក៏បញ្ចេញកាយវិការប្លែកបើមិនស្អីទៀតគឺមិនបានទេមើលចុះចង់ដឹងថាដូចនឹងផងរដូវកាលទី2ពោពេញទៅដោយសំណើចយ៉ាងណានេះសូមកុំភ្លេចណារៀងរាល់ថ្ងៃសុក្រវេលាម៉ោង7ដល់ម៉ោង8យប់នៅលើកញ្ចក់ទូរទស្សន៍ Town Full HD TV និង Facebook Page Town Full HD TVដូចនឹងផងរូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យពិសាដោយការទទួលខុសត្រូវបាទឥឡូវនេះចូលមកកាន់កម្មវិធីរបស់ជិតបន្តទៀតបាទទើបទៅទឹកទី1ទេបាទសម្រាប់កីឡាករទាំងពីរអំបញ្មៃគឺនឹងទឹកចេញក្រៅខ្លះខ្លះហើយបាទក្បាច់ប្លែកប្លែកប្រដាល់គុនខ្មែរគូពិសេសទី2ទឹកទី2 Second round start បាទទស្សនាជាបន្តទៀតរវាងកីឡាករបាទបង្គោលក្រហមណាមូរ៉ាបង្គោលខៀវសៀវង៉ៃបាទបាទឥឡូវនេះចូលមកដល់ទឹកទី2ហើយណាមរៈបង្គោលក្រមបង្គោលឈៀវសៀវដៃបាទតាមចូលវាណាមរៈហូមួយមើលបែកធុំច្រឡំតែពីណាមរៈបាទអីអូយកាប់ចានអូយពីសៀវងៃសងមិនដឹងដឹងចូលទាត់ក្រោមទៅមករៀងរៀងខ្លួនលូបមួយពីណាមរៈទាត់បាទបោលៀនរៀងខ្លួនកៅលើទាត់ក្រោមពីណាមរៈបាទទឹកទី2ក្តៅលឹកជារៀងរៀងខ្លួនហើយអេណាមរៈនេះគឺជាលោលើទាត់ក្រោមឆ្លងក្រោមទាត់លើពីជើងបានចាប់ខ្លួនអីតាមចូលរបស់សៀងហើយកាប់ចាមមើលរបស់សៀងហើយលោកមែនទេត
អាទុនពីជើងអុយក៏វាយធំទៅពីណាមូរ៉ាចាប់ជើងចប់ពីជើងអុយច្រែងទៅមកលោកកញ្ញាកណ្ដាលចាប់បាយទៅហើយបាយញឹមដាក់គ្នាមួយបាទអូវិស័យទី2ទឹកទី2ចាទៅពីជើងអុយចាប់ជើងចប់អូបាក់ដាអីសៃបោះលៀនតែបោះអត់ត្រូវសម្រាមមិនមែនពីកីឡាករណាមូរ៉ាចាទៅពីណាមូរ៉ាមួយបាទចាចូលធុងទឹកហ្នឹងអាចបែកធុងទឹកណាបាទចាគ្រឿជាប់កាប់ចាមួយពីរជើងអុយតែកិច្ចផុតដល់ក្រៅមួយពីរជើងអុយជើងអុយតាមចូលជើងកងរបស់ជើងអុយអុយដៃរបស់ជើងអុយឡោះមែនទេបាទចាប់ឆ្លាច់មួយពីណាមរ៉ាចាប់ជើងជាប់លោកកញ្ញាកដាលចៅបាយទៅហើយអរគុណដល់អូបឋមនៅក្នុងកម្មវិធីបងដែរបាទស្រាវាកម្ពុជារុករៀងប្រាដូចជាឆ្ងាចាបាទជង្គង់បាទរបស់ជើងអុយចាប់ចារបស់ជើងអុយទៅហើយពេកតាមមកកាប់ចារបស់ជើងអុយកិច្ចផុតជង្គង់របស់ជើងអុយបាទចាប់ទប់មួយចាប់ចូលរបស់ជើងអុយទៅហើយបៃធុកទឹកមួយពីណាមរ៉ាឡោមែនទេបាទចាប់ទឹកទី2ទៅហើយ End of the second round